អញនោះស្ងាត់ស្ងាត់សមត្ថកិច្ចខត់ខ្លួនក្រុមប្រដាប់អាវុធប្រឆាំងនឹងរដ្ឋាភិបាលចំនួន8នាក់រឹបអូសកំភ្លើងបាន28ដើមបាទពិតជាសាហាវមែនបាទកំភ្លើងដោយគ្មានច្បាប់ទម្លាប់សោះបាទបារិទ្ធនីព្រំពេញជនសង្ស័យចំនួន8នាក់ស្រីម្នាក់ត្រូវបានខត់ខ្លួនជាបន្តបន្ទាប់ពាក់ព័ន្ធទៅនឹងករណីជួញដូរអាវុធខុសច្បាប់ប្រឆាំងនឹងរដ្ឋាភិបាលរួមទាំងភស្តុតាងគឺអាការស្វាបាទអាការស្វាយបាត់ចំនួន28ដើមបាទសូមអធិស្ឋានចំពោះការអានផងដែរព្រោះខ្ញុំអត់សូវដឹងរឿងម៉ូតឬក៏ម៉ាករបស់កំភ្លើងបាទត្រូវបានសមត្ថកិច្ចបញ្ជូនទៅតុលាការកាលពីថ្ងៃទី30ខែកញ្ញាឆ្នាំ2018រីឯមេខ្លោងនិងបាក់ពួកមួយចំនួនទៀតសមត្ថកិច្ចកំពុងតែស្វែងរកចាប់ខ្លួនជាបន្តបន្ទាប់ផងដែរជនសង្ស័យចំនួន8នាក់ត្រូវបានសមត្ថកិច្ចប៉ូលីសចាប់ខ្លួននៅខេត្តកំពង់ស្ពឺខេត្តកំពតនិងពោធិ៍សាត់កាលពីចុងខែកញ្ញាឆ្នាំ2018នេះបាទ18កន្លងទៅនេះលោកឧត្តមសនីអាយឆាយគឹមខៀងអគ្គស្នងការរងនគរបាលជាតិនិងជានាយសេនាធិការបានថ្លែងប្រាប់អ្នកស្វ័យកម្ពុជាកាលពីព្រឹកថ្ងៃទី1ខែតុលាឆ្នាំ2018នេះថាពិតជាមានការឃាត់ខ្លួនមនុស្សចំនួន8នាក់និងដកហូតកំភ្លើង28ដើមពិតប្រាកដមែនហើយនឹងមានការឃាត់ខ្លួនជនជាប់ពាក់ព័ន្ធច្រើនអ្នកជាបន្តបន្តទៀតបើតាមសេចក្តីរាយការណ៍បានដឹងផងថាអាវុធដែលបានដកហូតគឺមានអាការស្វាយបត់ចំនួន28ដើមត្រូវបានដកហូតដោយជនសង្ស័យយកវាទៅលាក់កប់ទុកនៅក្នុងដីស្ថិតនៅក្នុងសង្កាត់ពុនសាំងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញចំនួន25ដើមអាការស្វាយបត់នៅភូមិដែកជោដែកជោក្បាលដំរីបាទឃុំដែកជោអភិវឌ្ឍស្រុកឈូកខេត្តកំពតរកឃើញកំភ្លើងចំនួន2ដើមទៀតគឺ AK 1ដើមនិង M16 1ដើមនឹងនៅភូមិស្មុកឃុំភូមិស្មុកបាទភូមិបឹងស្មុកបាទសូមជាស្រ័យភូមិបឹងស្មុកឃុំស្វាយសស្រុកក្រគរខេត្តពោធិ៍សាត់បាទរកឃើញកំភ្លើង C កាសេចំនួន1ដើមក្រៅពីកំភ្លើងមានបងចំនួន2គ្រាប់អាការចំនួន18បាទ17គ្រាប់និង M16 បាទ M16 ចំនួន20គ្រាប់តាមចម្លើយរបស់ជនសង្ស័យបានសារភាពថាក្រុមខ្លួនចង់ងើបបះបោលប្រជារដ្ឋាភិបាលនិងស្វះស្វែងរកប្រភពថវិកាឬក៏ប្រភពហិរញ្ញវត្ថុលោកលីសុផាណាអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញបានថ្លែងថាអាជ្ញាការបានសម្រេចចាប់ប្រកាន់មនុស្សចំនួន8នាក់ពីបទរៀបចំចាត់តាំងក្រុមប្រដាប់អាវុធសន្និបាតសន្និធិអាវុធនិងគ្រឿងផ្ទុះដោយគ្មានការអនុញ្ញាតនិងពីបទចូលរួមក្នុងក្រុមប្រដាប់អាវុធតាមមាត្រាប្របាទ485មាត្រា486មាត្រា488នៃក្រមព្រហ្មទណ្ឌហើយសំណុំរឿងនេះត្រូវបានបញ្ជូនទៅក្រមតឡាបាទក្រមចៅក្រមស៊ើបសួរដើម្បីចាត់ការតាមនីតិវិធីច្បាប់ផងដែរបាទតាមពិតរឿងនេះវាជារឿងមួយដែលយើងធ្លាប់កើតមានហើយដូចជាសម័យពលពតអញ្ចឹងបាទមើលយើងទៅប្រឆាំងរដ្ឋាភិបាលតើសួរថាជេសួរថាតើយើងប្រឆាំងដើម្បីអ្វីយើងស្ថិតនៅក្នុងប្រទេសរបស់យើងមែនអត់ហើយយើងដឹងថានៅពេលដែលសង្គ្រាមម្ដងរឿងការផិតភ័យវាមិនអីទេបាទសម្រាប់ក្មេងជំនាន់ក្រោយវាអត់ទាន់ឆ្លងកាត់ចឹងអ្វីដែលយើងបានគិតនោះថានៅពេលដែលមានសង្គ្រាមម្ដងតើប្រទេសយើងមានការរីកចម្រើនប៉ុណ្ណាមានតែធ្លាក់ចុះទេអាការរីកចម្រើនក៏មានឯងបងប្អូនបានមើលវីដេអូមួយឯងនៅសម័យសង្គមរាជនិយមណាបើសិននៅក្នុងសម័យសង្គមរាជនិយមមកដល់បច្ចុប្បន្នដែលអត់មានសង្គ្រាមប្រទេសយើងនឹងល្អប៉ុណ្ណាទេនៅក្នុងអាស៊ីយើងនេះគ្មាននរណាដែលលើប្រទេសកម្ពុជាយើងទេសំបីសហបរិយដែលគេហៅថាកូននេះនៅអាស៊ីផងក៏មិនស្មើយើងដែរហើយគេគឺជាប្រទេសមួយដែលសិក្សាពីប្រទេសកម្ពុជាយើងយកលំនាំប្រទេសកម្ពុជាយើងទៅអភិវឌ្ឍប្រទេសគេការសម័យសង្គមរាជនិយមហើយគេស្កោតសរសើរខ្លាំងមែនទែនថានៅក្នុងសម័យសង្គមរាជនិយមគឺខ្មែរយើងខ្លាំងលេខមួយប្រទេសផ្សេងផ្សេងនៅក្នុងអាស៊ីយើងគឺមកគ្រានៅក្នុងប្រទេសខ្មែរសុបិថៃនៅសប្ងៃហ្នឹងមិនស្មើប្រទេសយើងផងតែសួរថាហេតុអ្វីបានវាធ្លាក់ចុះមកដល់សប្ងៃនេះដោយសារតែសង្គ្រាម
តាប្រជាពលរដ្ឋចង់បង្កើតសង្គ្រាមមានបន្តទៀតដែរឬយ៉ាងម៉េចគួរបំបត្តិអានឹងចោលតែគួរមានគំនិតមួយថាធ្វើយ៉ាងម៉េចដើម្បីឲ្យប្រទេសយើងមានការរីកចម្រើនធ្វើឲ្យតំបន់របស់យើងមួយនេះតំបន់យើងកន្លែងនេះយើងអ្នកគ្រប់គ្រងអញ្ចឹងនៅក្នុងតំបន់មួយនឹងធ្វើឲ្យរីកចម្រើនប្រជាពលរដ្ឋរបស់យើងហើយក៏ខ្ញុំធ្លាប់សិក្សាធ្លាប់អានពីប្រវត្តិរបស់ស្ដេចអង្គមុនដែរជំនាន់ពីដើមមកអញ្ចឹងដែលខ្ញុំឃើញមានភាពខុសគ្នានៅត្រង់តែចំណុច1 2 3បាទសួរថាខុសគ្នាកន្លែងណាទី1គឺតដើមរាជគ្នាតដើមអំណាចគ្នាស៊ូកាត់ទឹកដីឲ្យប្រទេសគេដើម្បីបានអំណាចជាមួយបងប្អូនឯងធ្វើអញ្ចឹងត្រូវទេទំនាស់ផ្ទៃក្នុងពឹងពាក់អ្នកក្រៅឲ្យអ្នកក្រៅស៊ីទ្រព្យរបស់ខ្លួននេះទឹកដីរបស់ខ្លួននេះបាទទី2តកតងនឹងស្រីរឿងស្រីគឺអត់ចោលតែម្ដងបាទទី1តដើមរាជទី2រឿងស្រីបាទជាចំណុចមួយដែលយើងដឹងពីប្រវត្តិសាស្ត្ររបស់ខ្លួនហើយហេតុអីបានយើងចង់ទៅរកអប្រវត្តិសាស្ត្រដែលជួចជាត់នឹងមកទៀតបាទខ្ញុំសូមឧទាហរណ៍មួយរឿងនៅក្នុងប្រទេសចិនបាទពីមុនមកប្រទេសចិនអាហ្នឹងខ្ញុំមិនដឹងច្រើនទេប៉ុន្តែគាត់ថាខ្ញុំបានអានទៅវាជួបប៉ះចំណុចមួយដែលប៉ះអារម្មណ៍របស់ខ្ញុំគឺប្រទេសចិនចំនួន2បាទពីមុនគឺបានចែកគេថាចិនក្រហមហើយចិនស្អីក៏មួយទៀតបាទមានចិន2អញ្ចឹងចិន2ហ្នឹងកំពុងតែវាយគ្នានេះវាយគ្នាកាប់ចាក់គ្នាខ្លាំងណាស់ប៉ុន្តែគេអត់ពឹងទៅបរទេសទេតែដឹងហេតុអីហ៎នៅពេលថ្ងៃមួយហ្នឹងកំពុងតែប្រឆាំងគ្នាខ្លាំងព្រោះចិន2ហ្នឹងវាបែងចែកជា2ហើយសមត្ថភាពស្មើគ្នាទៀតមិនងាយចាញ់ងាយឈ្នះទេអញ្ចឹងជប៉ុននោះវាឃើញឱកាសពីហ្នឹងកំពុងវាយគ្នាអញ្ចឹងវាចូលមកតែនៅពេលដែលជប៉ុនចូលមកចិនទាំង2ដែលកំពុងតោះគ្នានេះគេអត់តោះគ្នាទេគេរកវិធីសាស្ត្រដោះស្រាយដេញជប៉ុនចេញពីប្រទេសគេអីហ៎កន្លែងហ្នឹងគឺចំណុចមិនចង់បញ្ជាក់ថាម៉េចចង់បញ្ជាក់ថាបរទេសមិនអាចលូកលាន់នៅក្នុងផ្ទៃក្នុងរបស់ប្រទេសខ្លួនបាននេះមានតែខ្លួនគេនិងខ្លួនគេទេដោះស្រាយគ្នាទៅវិញទៅមកបានប៉ុន្តែមិនអាចឲ្យបរទេសមកស្ថិតនៅក្នុងប្រទេសយើងបាននេះអញ្ចឹងណាអញ្ចឹងនេះគឺជាកំណត់ល្អមួយអញ្ចឹងបើយើងវិញតោះគ្នាមែនមានទស្សនៈផ្សេងគ្នាមែនតែត្រូវតែមានគំនិតមួយរួមស្រឡាញ់ជាតិរបស់យើងស្រឡាញ់ប្រជាជនរបស់យើងស្រឡាញ់ទឹកដីរបស់យើងកុំគិតអាត្មានិយមចង់បានតែប្រយោជន៍ផ្ទាល់ខ្លួនដើម្បីអំណាចមួយក្តាប់តូចរបស់ខ្លួននេះធ្វើឲ្យប្រជាជននៅកម្ពុជាយើងរងទុក្ខវេទនានោះទេមករឿងនេះមិនរឿងតូចតាចទេបាទតែពិតគាត់ក្រមប៉ុណ្ណឹងឯងមើលទៅតូចទេប៉ុន្តែមិនដឹងថ្ងៃណាមួយមនុស្សកើតមកមិនដែលឲ្យអ្នកណាស្រឡាញ់គ្រប់តែគ្នាទេហើយខ្ញុំក៏មិនកាន់ជើងរដ្ឋាភិបាលហើយក៏ខ្ញុំមិនទៅសម្របសម្រួលទៅតាមរដ្ឋាភិបាលតែអ្វីដែលខ្ញុំឃើញគឺខ្ញុំនិយាយអញ្ចឹងបើសិនជាយើងបកកាត់យូរយូរទៅវាប៉ះពាល់ហើយគេថាអញ្ចឹងដូចខ្ញុំនិយាយមិញសំកាន់បន្តិចសុំអធិស្ឋានមកយើងប្រឡោះតិចគឺខ្ញុំចង់និយាយថារដ្ឋាភិបាលមិនប្រកាសថាផ្គប់ចិត្តមនុស្សបានស្រឡាញ់ 100% ទៅលើគាត់ទេហើយក៏មនុស្សមួយចំនួនក៏មិនអាចធ្វើគ្រប់យ៉ាងតម្រូវទៅតាមរដ្ឋាភិបាលនឹងរដ្ឋាភិបាលស្រឡាញ់គ្រប់យ៉ាងឯងអញ្ចឹងវាត្រូវតែសមតល់គ្នាទៅវិញទៅមកហើយអ្វីដែលខ្ញុំគិតសំខាន់បំផុតគឺចូលរួមអភិវឌ្ឍទៅចូលរួមអភិវឌ្ឍចូលរួមបង្កើតចំណេះដឹងឲ្យប្រជាពលរដ្ឋយើងឲ្យមានចំណេះដឹងកាន់តែខ្លាំងចេះគិតចេះគូរចេះពិចារណាចេះគិតថាត្រូវឬក៏ខុសមានតែកម្លាំងប្រជាពលរដ្ឋទេដែលអាចឲ្យរដ្ឋាភិបាលកែឬក៏ដឹងពីកំហុសរបស់ខ្លួនដើម្បីអភិវឌ្ឍប្រទេសយើងបន្តទៀតមែនអត់បាទអញ្ចឹងយើងចង់ផ្លាស់ប្ដូររដ្ឋាភិបាលយើងចង់ឲ្យរដ្ឋាភិបាលមានការកែតម្រូវយើងជាប្រជាជនយើងអត់មានទៅធ្វើអញ្ចឹងទេតែយើងទៅប្រឆាំងយកបរោ
thôi chân dương ngã ta là ngông sau đây ta dương tươi chô của ba dân cứ tha chồng nó ngã này rồi tha phải bàn toàn áp hiểu hoạt chân dương tự sao xong chắc mang cái tha đôi nên xa hạ vào đây chứ cái tha mới đất ngon mà nè chắc mình phải có thật đất đồng đất nuông và tên nâng đi cầm đá thì lưu tra và chia chun nực nông nẹt đất ngon này cứ sắp tay chỉ nẹt chát nẹt chết đăng thư và tên nâng đi cầm đá và nó nhầm dây hình khu xa thì đấy bạn hình dây hình bay tích và tay nực nông vùng nâng tập hẹn khu xa bởi sân là chỉ nực nông khu xa dưới mình kia prạm nẹt tay mình nẹt chết thầm ở nẹ mình nẹt chết thầm ở nẹ chứ nè trên không rô không ô không bị thi sát thương mệnh làm bài của sáng đi chụp là xua tha dương rô tầm này ai dương miên chụp nét đăng tư tầm này ai ta mà được buôn nét tí luôn còn ọt chết đăng ấy phó nâng còn ọt rô ấy phó nâng chân xua xong xua tha của sáng tâm một ngày nâng cro chân mà trong ai của xa dương rít lụt loa lá này thở tài nâng nông tiên nâng tẹp ram nét nâng thở tài miên chụp nét đăng thật là bằng cách chúng nó ban được ngọt này à mình chơi thứ này cứ ao thứ nụ mình ao nước nghiêm lên tiền thì chẳng đam bấy áp hiệu quả của sản ở đi chẳng hạn cứ chẳng ai cứ mình đẹp đẹp tự tại miếng tuôn được tí gì luôn có mình đẹp có tự miếng tuôn được tí thừa này có trẻ năng áo quát bốc thằng năng tự khô nó có kho của khô ngố nó còn mình chỉ nên xây dựng cái áo quát thừa năng tự chẳng dưỡng bắt luôn ai thay dưỡng của cái ấy thừa vậy mà bạn chân phần mềm này cho bạn lực lao này biển chỉ quên chạy tết bàn tay với thân là không phải lo nâng tay làm bay cho ao cho bạn trang ao bóng phun bạn mở khơi vì chúng nó nâng tết bạn bạn chân có xong mình cho phần này phần mềm này làm bay mình tạo bạn là phần mềm mình tạo tiền xong chú chỉ là chỉ xem chỉ subscribe lên channel và những trong phòng bạn xong một cốt xong chụp được liền.